ប់ទៀតហើយបត់កូនក្មេងនឹកមនុស្សចាស់របស់តំច័ន្ទសេម៉ាជាប់តារាងកំពូល២សប្តាហ៍បន្តបន្តគ្នានាព្រឹកថ្ងៃទី13ខែកុម្ភៈឆ្នាំ2021នេះគេហទំព័រ Pleng Pleng by Smart Media បានបង្ហាញរបាយការណ៍ក៏ដូចជាលំដាប់នៃបទចម្រៀងប្រចាំសប្តាហ៍របស់ខ្លួនដែលគេឃើញថាបទកូនក្មេងនិងមនុស្សចាស់របស់កញ្ញាតំច័ន្ទសេម៉ាមកពីផលិតកម្ម Galaxy Navatra បានកំពុងតែកាន់កាប់កំណត់ត្រាលេខ1ចំនួន2សប្តាហ៍ជាប់គ្នាហើយនៅក្នុងកម្មវិធីតន្ត្រីតាមទូរស័ព្ទ Pleng by Smart ដោយបទកូនក្មេងនិងមនុស្សចាស់បានគ្រប់គ្រងកំពូលតារាងប្រចាំសប្តាហ៍ទី5គិតពីថ្ងៃទី29ខែមករាដល់ថ្ងៃទី4ខែកុម្ភៈសប្តាហ៍ទី6គិតពីថ្ងៃទី5ដល់11កុម្ភៈបានទទួលព័ត៌មានថ្មីៗបានរហ័សក្នុងទំព័រ Facebook ស្ថានីយ៍ទូរទស្សន៍ខ្មែរប៉ូលីស9 CTV9 HD សូមធ្វើតាមការណែនាំជំហានទី1ចុចលើពាក្យ Following ជំហានទី2ចុចលើពាក្យ See First ជាការស្រេចអរគុណសម្រាប់ការគាំទ្រដើម្បីទទួលបាននូវវីដេអូថ្មីៗមុនគេសូមចូលទៅកាន់ YouTube VA CTV9 HD លោកអ្នកនឹងឃើញ CTV9 HD Official Channel សូមចុចលើពាក្យ Subscribe បន្ទាប់មកចុចលើសញ្ញាកណ្ដឹងលោកអ្នកនឹងឃើញពាក្យ You Get All Notification ជាការស្រេចអរគុណសម្រាប់ការគាំទ្រ